ជីវភាពរាល់ថ្ងៃនេះយើងពិតជាលំបាកមែនតើពួកអីយើងត្រូវចំណាយពេលវេលាទៅសួរសុខទុក្ខគាត់ចំណាយទាំងថវិកាហើយយើងនៅត្រូវមើលថែកូនចំណាយសពគ្រប់បែបយ៉ាងទៅលើកូនអញ្ចឹងយើងមានការខ្វះខាតមែនតើមកដល់បច្ចុប្បន្ននេះហើយយើងអីដែលយើងពិបាកចិត្តខ្លាំងនោះបើសិនជាគាត់ជាប់ពន្ធនាគាររយៈពេល6ឆ្នាំមែនគឺយើងនឹងប្រឈមបញ្ហាសេដ្ឋកិច្ចខ្លាំងមែនតើគឺយើងរត់ទៅពិបាកជាងនេះទៀតអឺគាត់បារម្ភខ្លាចកូនឈឺហើយគាត់គិតតែសួរអើយសុខទុក្ខពីកូនពីប្រពន្ធហើយគាត់អីដែលគាត់បារម្ភហ្នឹងគឺគាត់ខ្លាចយើងអត់មានថវិកាគ្រប់គ្រាន់សម្រាប់កូនហើយហើយពេលដែលនិយាយរឿងថវិកាអីជាមួយគាត់អញ្ចឹងគាត់ថាបើបើសិនជាខ្វះខាតមែនគាត់សុខចិត្តអើយហូបបាយនៅក្នុងពន្ធនាគារវិញ ចំពោះខ្ញុំវិញខ្ញុំនៅតែប្រកាន់គោលជំហររបស់ប្តីហើយពេលដែលខ្ញុំទៅសួរសុខទុក្ខគាត់ម្ដងម្ដងហ្នឹងគាត់តែងតែនិយាយថាម៉ាក់ឯងត្រូវតែរឹងមាំព្រោះម៉ាក់មានតែម៉ាក់ឯងទេដែលជាបង្គោលសម្រាប់គ្រួសារអើយគាត់ត្រូវការម៉ាក់ឯងហើយកូនក៏ត្រូវការម៉ាក់ឯងដែរអញ្ចឹងប៉ាអត់មានអីទេប៉ាមានឲ្យមានតែឲ្យម៉ាក់ឯងហ្នឹងថែទាំសុខភាពហើយមើលថែកូនទាំង3ហ្នឹងឲ្យបានល្អ ខ្ញុំសូមផ្ញើសារទៅដល់រាជរដ្ឋាភិបាលក៏ដូចជាតុលាការមន្ត្រីពាក់ព័ន្ធទាំងអស់គួរតែពិចារណាឡើងវិញគួរតែដោះលែងពួកគាត់ឲ្យមានសេរីភាពព្រោះអីពួកគាត់ធ្វើដើម្បីតែប្រទេសជាតិខ្លួនឯងដើម្បីតែធនធានធម្មជាតិរបស់ពួកគាត់ឯងពួកគាត់មិនដែលអើយមានគំនិតថាក្បត់ជាតិឬរួមគំនិតក្បត់ជាមួយអ្នកណាទេពួកគាត់ធ្វើរាល់ថ្ងៃគឺដើម្បីតែ ប្រយោជន៍រួមទេដើម្បីកូនចៅជំនាន់ក្រោយតែប៉ុណ្ណឹង។